វីដេអូមុនបងប្អូនបានទស្សនារឿងមកហើយនៅជាន់ក្រោមដីនិងជាន់លំហអាជីវកម្មនៃអគារពហុមុខងាររបស់យើងនៅក្នុងវីដេអូនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកទស្សនានៅអ្វីដែលបងប្អូនកំពុងតែទន្ទឹងរង់ចាំជាបន្តទៀតនោះគឺ Sky Villa នៃអគារពហុមុខងារ B&B Mansion ដែលជាវិឡាលើអាកាសដ៏ប្រណិតរួមជាមួយនឹងបរិយាកាសរស់នៅបែបស៊ីវិល័យ Sky Villa នេះមានកម្ពស់3ជាន់គឺចាប់ពីជាន់ទី7ដល់ជាន់ទី9នៃអគារជាន់ទី1នៃវិឡានេះមានអាងហែលទឹកឯកជនដែលអាងហែលទឹកនេះមានតួនាទីយ៉ាងសំខាន់ក្នុងការបន្សុទ្ធខ្យល់ត្រជាក់ចូលក្នុងអគារហើយចំណែកឯចន្លោះលំហនេះវិញគឺរចនាឡើងដើម្បីពន្លឺចាំងចូលបានគ្រប់គ្រាន់គ្រប់ជាន់នៃវិឡានៅខាងនេះវិញគឺជាបន្ទប់ទទួលភ្ញៀវដែលយើងអាចអង្គុយជជែកគ្នាហើយគយគន់ទេសភាពអាងហែលទឹកផងគយគន់ទេសភាពទន្លេមេគង្គពីលើអគារទៅផង នៅខាងក្នុងវិញមានតុញ៉ាំអាហារជួបជុំគ្រួសារមានផ្ទះបាយដែលមានផាសុកភាពគឺផ្ទះបាយដែលមានបែងចែកចង្ក្រានស្ងួតនិងចង្ក្រានសើមដាច់ដោយឡែកពីគ្នាច្រកទ្វារចេញចូលជណ្ដើរយន្តប្រើប្រាស់ Smart Key ដើម្បីរក្សាសុវត្ថិភាពកាន់តែខ្ពស់ជូនម្ចាស់ផ្ទះសម្រាប់បន្ទប់គេងនីមួយៗមានភាពធំទូលាយរចនាឡើងដោយគិតគូរពីបរិយាកាសល្អនៅក្នុងការរស់នៅគ្រប់ផ្នែកទាំងអស់នៃបន្ទប់ចំណែកនៅជាន់ខាងលើបង្អស់មានលំហធំទូលាយនៅផ្នែកខាងមុខដែលបងប្អូនអាចរៀបចំជាកន្លែងពិកនិចជួបជុំគ្រួសារ ស្រូបយកខ្យល់អាកាសជាមួយនឹងទិដ្ឋភាពនៃដងទន្លេមេគង្គនៅពេលល្ងាចអ្វីដែលសំខាន់អគារដែលមានចំណុចពិសេសប្លែកពីគេតាំងពីជាន់ក្រោមដីរហូតដល់ជាន់វិឡានេះកំពុងតែមាន promotion បញ្ចុះតម្លៃរហូតដល់100,000ដុល្លារជាងសម្រាប់បងប្អូនដែលចង់ជ្រាបកាន់តែច្បាស់អំពីចំណុចពិសេសនៃអគារនេះអាចទាក់ទងមកកាន់លេខទូរស័ព្ទឬអញ្ជើញមកទស្សនាអគារគំរូដោយផ្ទាល់សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះជួបជាមួយនឹងខ្ញុំនៅវីដេអូក្រោយជាបន្តទៀត។